តែបើកភ្នែកឡើងឃើញតែធ្វើឡានឃើញតែឡានខូចហ៎ចាបងអើយបើជាងឡានមិនធ្វើឡានខូចឲ្យតែធ្វើឡានអត់ខូចគេធ្វើមិនកើតឥឡូវជាងឡានឃើញតែបើកភ្នែកទៅឃើញឡានខូចបើកភ្នែកទៅឡើងឃើញឡានខូច ហូបទឹកមកមួយ បាទបងប្អូនអរគ្នាបន្តពីឡានព្រុសខូចឥឡូវបងប្អូនស្ដាប់មើលថាវាលឺអីគ្រិចគ្រុបគ្រិចគ្រុបពេលលេធ្លាក់ក្លុកណាបញ្ហានេះភាគច្រើនគឺពាក់ព័ន្ធនឹងម៉ែត្រហើយបញ្ហាម៉ែត្រនេះអឺអ្វីដែលខូចចោតដែលធ្វើឲ្យម៉ែត្រយើងឆាប់ខូចទីមួយដាច់ពីស៊ូម៉ែត្រហើយទីពីរហ្នឹងគឺម៉ែត្រហ្នឹងវាចូលទឹកទៅខាងក្នុងណា បងប្អូនអ្នកគ្នាម៉ែត្រគឺយើងអ្វីដែលយើងការពារបានគឺពាក់ព័ន្ធកស៊ូវាហ្នឹងកុំឲ្យតែចូលទឹកទៅម៉ែត្រវាខូចទេចាណាហើយចាំមើលបងប្អូនអ្នកគ្នាខ្ញុំឆែកឲ្យមើលហើយខ្ញុំយកកស៊ូម៉ែត្រណាវាដោះចេញមកបងប្អូនមើលអឺនេះសិតតែទឹកម៉ែត្រអញ្ចឹងវាធ្វើឲ្យម៉ែត្របដូរម៉ែត្រក្នុងខូចហើយសម្រាប់ឡាននេះគឺឡានតូចតាវិត គឺចូលទឹក អឺចូលទឹកទៅវាខូច ចូលទៅណា ហើយបើសិនជាបងប្អូនទាំងអស់គ្នាមានបញ្ហាលន់ឬគ្រឿងខោមម៉ាស៊ីនប្រអប់លេខអាគុយអាប់អីអីបងប្អូនអាចយកមកក្រាស់បានហើយធ្វើការឆែកជួយឲ្យបងប្អូនមានការតម្រូវត្រឹមត្រូវបើធ្វើអាបត្តិគឺដូរថ្មីជូនបងប្អូនមួយឈុតបើដូរបាត់ទៀតគឺឲ្យលុយបងប្អូនវិញតែម្ដងហើយសម្រាប់ឡានបងអើយនិយាយនិយាយទៅឡានណាក៏ខូចដែរមិនថាព្រុសមិនថាឲ្យតែដើលុចស៊ីអីទេគឺខូចទាំងអស់តែគ្នាណា។